រិកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងព្រះអង្គឥនមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយមកស្ដាប់សំឡេងខ្លួនឯងទៅបង្រៀននៅកំភ្លឹងវាឮលះលះជាងហើយវាសំឡេងវាច្បាស់មានកម្លាំងមិនទេអូប្រហែលហ្នឹងនេះមើលទៅឃើញតែកៅអីមិនសូវមានមនុស្សតែទៅនោះមើលមិនសូវឃើញកៅអីបាត់អស់ឃើញតែមនុស្សចូល50ដឹងអង្គុយឡើងយ៉ាងពេញទៅច្រើនថ្ងៃណាទៅម្ដងហីចាំមើលថ្ងៃណាជិះឡានខ្ញុំហៅទៅមានអីអត់ទេមានកន្លែងទៅអង្គុយបត់ជើងចិត្តកន្លែងអាត្មាហ្នឹងបាទកាមេរ៉ាគេថតលើនោះយើងអង្គុយក្រោមតោះទំព័រ212ហ្នឹងមានទេពអប្សរចោមរោមកម្ម4យ៉ាងជាប់តកតងនឹងទីកន្លែងឲ្យផលពិតរៀនតែធម៌ហ្នឹងច្បាស់កម្មផលច្បាស់ឈ្មោះថាកម្មមាន4យ៉ាងនោះដូចគ្នាជាប់តកតងនឹងទីកន្លែងដែលឲ្យផលគឺអកុសលកម្ម1កាមវចរកុសលកម្ម1រូបាវចរកុសលកម្ម1និងអរូបាវចរកុសលកម្ម1លោកុត្តរៈអត់មានឲ្យផលទេហ៎អត់ដាក់ណានៅទីកន្លែងលោកុត្តរៈមានទីកន្លែងច្បាស់លាស់ហ្នឹងកុត្តរៈវាអត់ញ៉ាំឲ្យការអីមានដែរអីមែនទេបានផល2 3ខណៈមេឲ្យផលបច្ចុប្បន្នភ្លាមៗហ្នឹងតោះអធិប្បាយកម្ម4យ៉ាងជាប់តទៅនឹងទីកន្លែងឲ្យផល1អត់មាន1ទេពាក្យថាជាប់តទៅនឹងទីកន្លែងឲ្យផលគឺជាប់តទៅនឹងភូមិដែលជាទីឲ្យវិបាកមានភូមិគឺអបាយភូមិ1កាមសុគតិភូមិ1រូបភូមិ1អរូបភូមិ1មួយមួយអញ្ចឹងនេះរាប់មួយមួយតាមពិតបែងទៅវាច្រើនទៀតដែរព្រោះហេតុនោះលោកទៅពោលថាគឺអកុសលកម្មមួយដូច្នេះជាដើមសេចក្តីថាអកុសលកម្មរមែងឲ្យបដិសន្ធិវិបាកនិងប្រវត្តិវិបាកក្នុងអបាយភូមិ4អកុសលកម្មនោះឲ្យផលទៅណាបដិសន្ធិវិបាកនិងប្រវត្តិវិបាកក្នុងអបាយភូមិទៅកើតកំណើតជាអបាយភូមិហើយទីហៅកើតជានរកហើយបន្ទាប់ពីកើតហើយមិនទៀតត្រូវគេវាយត្រូវគេសំពងត្រូវគេចាក់អីថែមទៀតណាប្រវត្តិកាមែនណាអញ្ចឹងស្រួលទេចង់ទៅអត់ដងសឿទៅអត់ដងសឿមិនចង់ក៏ត្រូវតែទៅដែរណាបើមិនចង់ទៅខំឲ្យបានសោតាលឿនលឿនអញ្ចឹងទេនៅទៅទៀតតោះរមែងឲ្យចំពោះប្រវត្តិវិបាកក្នុងកាមសុគតិភូមិនិងរូបភូមិតាមសំគួរដល់ភូមិរមែងមិនឲ្យវិបាកអ្វីអ្វីក្នុងអរូបភូមិមានអីឲ្យទៀតសំបីជាប់តកតងនឹងការឲ្យវិបាកនៃកាមវចរកុសលកម្មជាដើមបណ្ឌិតក៏បីប្រកបសេចក្តីតាមសំគួរតាមន័យដូចគ្នានេះ ជាអកុសលជាអកុសលកម្មជាអកុសលមានវិបាកមិនគួរប្រាថ្នាឈ្មោះថាអកុសលកម្មនៅពេលដែលយើងជួបអារម្មណ៍មិនជាទីប្រាថ្នាមានវិបាកមិនជាទីប្រាថ្នាមិនទៅមកពីអីមកពីអកុសលកម្មមកពីមាននៅអកុសលកម្មពីមុនមកមែនអត់ហើយណាគេធ្វើឲ្យយាយនេះតានោះធ្វើឲ្យមែនអត់ទេខ្លួនឯងនឹងមែនអត់តែនៅពេលដែលទទួលផលមិនល្អមិនជាទីប្រាថ្នាមិនគួរប្រាថ្នាចាប់ផ្ដើមបន្ទោសចាប់ផ្ដើមទូលទាស់នេះទូលទាស់នោះណោះជាងតាមពិតយើងអត់ច្បាស់កម្មផលហ្នឹងបានជាតែមានរឿងទីទៀតតើទៀតបីនេះចេះកម្មផលមុំនៅរឿងណាតែរមអត់ចេះកម្មផលទៀតកម្មជាកុសលថ្នាក់កាមវចរៈមានវិបាកគួរប្រាថ្នាឈ្មោះថាកាមវចរៈកុសលបាទតទៀតនឹងកោកោចាំកោកោទៅកម្មជាកុសលថ្នាក់រូបាវចរៈមានវិបាកគួរប្រាថ្នាឈ្មោះថារូបាវចរៈកុសលកម្មកម្មជាកុសលថ្នាក់អរូបាវចរៈមានវិបាកគួរប្រាថ្នាឈ្មោះថាអរូបាវចរៈកុសលកម្មគួរប្រាថ្នាទាំងអស់ចាប់ផ្ដើមតាមដើមអកុសលកម្មក្នុងបណ្ដាក៏បានបាច់ក្នុងបណ្ដាកម្ម4យ៉ាងជួបតេតងនឹងកន្លែងឲ្យផលនោះអីគេអកុសលកម្មមាន3យ៉ាងដោយអំណាចនៃទ្វារបស់កម្មគឺកាយកម្ម1វិជ័យកម្ម1មនោកម្ម1តែដែលម្ដេចគឺបាណាតិបាតៈបាណាតិបាតអតនីទាននិងកាមេសុមិច្ឆាចារឈ្មោះថាកាយកម្មប្រព្រឹត្តទៅដោយច្រើនតាមកាយទ្វាតែប្រព្រឹត្តទៅតាមវិជ័យទ្វាបានដែរណាពេលខ្លះបណ្ដោយច្រើនតាមកាយទ្វាពោគឺកាយវិញ្ញាណមុសាវាទបិសនាវិចារបរសវិចារនិងសម្ផបលាបៈឈ្មោះថាជាឈ្មោះថាវិជ័យកម្មព្រោះប្រព្រឹត្តទៅដោយច្រើនតាមវិជ័យទ្វាពោគឺវិជ័យវិញ្ញាណអភិជាព្យាបាទៈនិងមិច្ឆាទិដ្ឋិឈ្មោះថាមនោកម្មព្រោះសំបីវាវិញ្ញាណគឺប្រព្រឹត្តទៅដោយច្រើនតាមផ្លូវចិត្តនោះឯងយកបានណាតែពិតរាល់ថ្ងៃនេះយើងចូលអាវិជ័យកម្មហ្នឹងងាយណាវាងាយកើតសនាហើយចុងក្រោយនេះហ្មងសម្ផបលាបៈហ្នឹងគឺរាល់ថ្ងៃងាយងាយវាមានតែនេះទេមានតែបុគ្គលនឹងដាច់តែឯងចឹងទៅណាដាច់តែឯងមើលអីដាច់តែនៅដាច់តែឯងហើយមនសិការៈក្នុងកម្មដ្ឋានរឿយៗទីនឹងអាចវារឿងនិយាយច្រើនបើថានៅច្បុកច្បល់ពួកគណៈអីទេងាយទេងាយទេតោះជាងបានគេអ្នកសមាធិអ្នកបដិបត្តិអីគេអាចវាកន្លែងនេះបានច្រើនណាទោះបីថាយ៉ាងណាក៏បានច្រើនជាងយើងដែរណាក្នុងអកុសលកម្ម10យ៉ាងនោះបាណាតិបាតបរសវិចារនិងព្យាបាទៈរមែងកើតពីមូលគឺទោសៈទោសៈមូលណាមានទោសៈជាមូលជាអតនេទានអាចមានទោសៈជាមូលទេលោភៈអតនេទាននេះក៏មានមូល2តែមើលទៅមុខតិចទៀតដឹងកាមេសមិច្ឆាចារអភិជានិងមិច្ឆាទិដ្ឋិរមែងកើតពីមូលគឺលោភៈកាមេអភិជាមិច្ឆាទិដ្ឋិដូចគ្នាអកុសលដសេះទាំង4រមែងកើតពីមូល3 ម្យ៉ាងទៀតអកុសលកម្មនោះរមែងមាន12យ៉ាងដោយអំណាចនៃចិត្តបាតដោយប្រការទាំងពួងស្អី12យ៉ាងអក្សរចិត្ត12ហ្នឹង12យ៉ាងអធិប្បាយក្រោមតាអធិប្បាយអកុសលកម្មកម្ម10យ៉ាងមានបាណាតិបាតជាដើមឈ្មោះថាអកុសលកម្មបទព្រោះជាអកុសលកម្មដែលជាផ្លូវទៅកាន់ទុគតិសូម្បីយ៉ាងនេះព្រះនរុទ្ធាចារក៏មិនហៅហើយកម្មទាំងនោះថាអកុសលកម្មបទហៅថាអកុសលកម្មប៉ុណ្ណោះមិនមានពាក្យថាបថៈក៏បីជ្រាបថាព្រោះលោកសម្លឹងដល់សេចក្តីផ្សេងគ្នាដោយជាតិនៃកម្មទាំងឡាយជាសំខាន់មិនបានសម្លឹងដល់ភាវៈជាផ្លូវទៅកាន់ទុគតិឬសំបីសុគតិជាសំខាន់ឡើយបណ្ឌិតក៏បីជ្រាបយ៉ាងនេះថាអកុសលកម្មដែលអាចធ្វើបដិសន្ធិវិបាកឲ្យកើតឡើងបានឈ្មោះថាអកុសលកម្មបទដែលមិនប្រកាសថាទោះដែលមិនប្រកាសថានឹងអាចធ្វើបដិសន្ធិវិបាកឲ្យកើតឡើងបានឈ្មោះថាអកុសលកម្មប៉ុណ្ណោះមិនឈ្មោះថាអកុសលកម្មបទមិនចឹងដែលមិនប្រកាសនឹងមិនអាចធ្វើបដិសន្ធិឲ្យកើតឡើងបានព្រោះថាអកុសលកម្មទេបើន័យថាជាងកម្មណាដែលជាអកុសលប៉ុន្តែមិនអាចញ៉ាំងវិបាកបដិសន្ធិឲ្យកើតឡើងចឹងបានឈ្មោះត្រឹមតែអកុសលកម្មទេតែមិនមែនជាអកុសលកម្មបានដល់ទេតើតែកម្មណាអាចញ៉ាំងវិបាកបដិសន្ធិឲ្យប្រតិបានទៅឈ្មោះថាអកុសលកម្មបទតោះខុសគ្នាប៉ុណ្្នឹងទេបានន័យថាអកុសលកម្មបទជាអកុសលកម្មពិតប្រាកដតែអកុសលកម្មមិនប្រាកដថាជាអកុសលកម្មបទទេយល់អត់ទីហោអីមើលអកុសលកម្មវាចិត្តតាបាបកើតឡើងវាអកុសលកម្មហ្នឹងប៉ុន្តែដល់ពេលគឺកម្មបទពេលលើរឿងតួតែញ៉ាំពីនេះហើយណានេះទៀតតោះទៅទៀតទៀតណាសំបីជាប់តកតងនឹងកុសលកាយ៉ាងនេះដូចគ្នាសេចក្តីនេះសំដូចដែលលោកពោលក្នុងអដ្ឋកថាបដិសម្ពិទាមៈឈ្មោះថាអីសទ្ធម្មៈអីធម្មៈអីសទ្ធម្មៈអានេះបែបាត់ពាក្យខាងដើមបាត់ទៅណាហ៎សទ្ធម្មៈឬក៏សទ្ធម្មៈសទ្ធម្មបកាសិនីថាចឹងសិនណាយ៉ាងនេះថាកុសលាកុសលាបិចៈកុសលាកុសលាបិចៈបរិសន្ធិចវណៈអមានចវណៈបរិសន្ធិចនៈចនកាយេវកម្មបថាតិវុតាជាដើមប្រែថាជាដើមប្រែថាដាក់តង់ខុសទាំងកុសលនិងអកុសលចំពោះដែលធ្វើបដិសន្ធិឲ្យកើតបានប៉ុណ្ណោះហៅថាកម្មបទកុសលនិងអកុសលដសេះក្រៅពីបានពោហើយមិនហៅថាកម្មបទទេព្រោះមិនប្រកាសក្នុងការធ្វើបដិសន្ធិឲ្យកើតដូច្នេះមិនអាចឲ្យធ្វើបដិសន្ធិប៉ុន្តែឲ្យវត្តកម្មពាក្យថាមាន3យ៉ាងដោយអំណាចនៃទ្វារបស់កម្មគឺមាន3យ៉ាងដោយជួបទាក់ទងនឹងផ្លូវនៃការប្រព្រឹត្តទៅរបស់កម្មមាន3យ៉ាងគឺកាយកម្មវេអាមិនទេគឺកាយវិចារនិងចិត្តព្រោះហេតុនោះព្រះនរុទ្ធាចារទៅពោលថាគឺកាយកម្មមួយដូច្នេះជាដើមសេចក្តីថាកម្មដែលប្រព្រឹត្តទៅតាមកាយទ្វាឈ្មោះថាកាយកម្មសម្បីឈ្មោះថាវិច័យកម្មនិងមនោកម្មក៏យ៉ាងនេះដូចគ្នាយល់បានទេកម្មណាដែលប្រព្រឹត្តទៅតាមផ្លូវកាយឈ្មោះថាកាយកម្មទៅប្រព្រឹត្តតាមវាចា វិជ័យកម្មឬតាមចិត្តមโนកម្មទៅមានអីបាក់ណោះហើយតែធ្វើទៅអនុវត្តទៅបាក់ព្រះអនុរុទ្ធាចារ្យប្រាថ្នាសម្ដែងប្រភេទនៃកម្មដែលរាប់ថាជាកាយកម្មជាដើមនោះទៅពោលថាតើដូចម្តេចគឺបាណាតិបាតដូច្នេះជាដើមអធិប្បាយបាណាតិបាតនេះតាមពិតប្រហែលជាវិនិច្ឆ័យរឿងនេះនេះបើវិនិច្ឆ័យរឿងបាណាតិបាតថ្ងៃមុនសួរថាមនុស្សឈួតសម្រាប់អីគេសម្រាប់មេដាបិតាត្រូវអនន្តរិយកម្មអត់សួរអញ្ចឹងណាមិនទាន់អធិប្បាយនេះមិនតែយើងអធិប្បាយអង្គទៅវាច្បាស់ហើយតាការធ្វើសត្វឲ្យធ្លាក់ចុះដោយរហ័សឈ្មោះថាបាណាតិបាតបាណាតិបាតៈចាក់កន្លងសេចក្តីលោកបណ្ណាវាអតិនេះឲ្យធ្លាក់ចុះដើម្បីបាទសេចក្តីថាសត្វមានការធ្លាក់ចុះសន្សំសំគឺស្លាប់តាមប្រក្រតីរបស់ខ្លួនឯងមិនព្រមឲ្យធ្លាក់ចុះសន្សំសំយ៉ាងនោះទេបែរជាធ្វើឲ្យធ្លាក់ចុះដោយរហ័សនោះឯងហ្នឹងហើយទៅបខំចឹងតាមពិតត្រូវតែស្លាប់នឹងឯងសត្វណាមិនស្លាប់គាត់ទេហ្នឹងហើយសំសំតែនេះទៅជំុចយកបណ្ដោយណាចឹងមានន័យថាអញ្ចឹងអធិប្បាយថាបានដល់ការសម្លាប់សត្វមិនព្រមឲ្យគ្នាទៅតាមសម្រួលហ្នឹងហើយគ្នាត្រូវស្លាប់ដងតិចដងតិចគ្នាបខំពាក្យថាបាណៈក្នុងពាក្យនេះអាមិនចឹងក្នុងពាក្យថាបាណាតិបាតៈនេះពោលដោយវោហាបានដល់សត្វពោលដោយបរមត្តបានដល់ជីវិតរបស់សត្វវថកចេតនាចេតនាសម្លាប់នេះសំខាន់មានអាហ្នឹងនេះរឿងថាឈួតឈួតអីនេះសំខាន់គេវថកចេតនានេះសំខាន់ផុតហ្នឹងណាទៅសួរមនុស្សឈួតណាមិនមានចេតនាអត់តែទៅសួរអញ្ចឹងណាណាទៅវិនិច្ឆ័យសម្បកក្រៅបានតែចេតនាប្រកបណាដែលឈ្មោះអីគេព្រះឆក្របាលដើរក្រមមកក្រមទៅងាប់សាទហ្នឹងហើយគេមកចោលលោកហ្នឹងហើយទៅវិនិច្ឆ័យទៅវិនិច្ឆ័យរូបលោកសម្រាប់សត្វអីណាណីមានការហ្នឹងហើយបើថាព្រះអរហន្តទៅអាហ្នឹងវាចោលឈប់និយាយអាហ្នឹងអានេះអស់កិលេសប៉ុន្តែមនុស្សឈួតមានមនុស្សអស់កិលេសណាមនុស្សនៅកិលេសជាងណាទៅហ៊ានសន្និដ្ឋានថាគាត់អត់មានចេតនាណាហ៊ានថាណាព្រះអង្គសម្ដែងថាព្រះអរហន្តមិនមានចេតនាធ្វើសត្វឲ្យស្លាប់ទេនេះព្រះអង្គសម្ដែងណាប៉ុន្តែរឿងមនុស្សឈួតអត់ទាន់និយាយទេណាអត់ទៀងទាន់វាអត់ទៀងតោះដែលឈ្មោះថាដែលធ្វើការព្យាយាមឲ្យអីកើតឡើងដើម្បីផ្ដាច់ដើម្បីកាត់ផ្ដាច់នៃជីវិតអ្នកដទៃដែលប្រព្រឹត្តទៅតាមកាយទ្វាដោយការសម្លាប់ដោយខ្លួនឯងឬតាមវិជ័យទ្វាដោយការប្រើអ្នកដទៃឲ្យសម្លាប់នៃបុគ្គលអ្នកដឹងថាសត្វនោះមានជីវិតឈ្មោះថាបាណាតិបាតៈក្នុងទីនេះសំដៅយកការការសត្វស្លាប់វថកចេតនានោះឯងឈ្មោះថាបាណាតិបាតយកវថកចេតនាសំខាន់ណាពិតបើយើងច្បាស់កន្លែងនេះមិនគួរសួរសំណួរប្លែកៗហ្នឹងណាតែមែនពិតក្នុងអត្ថកថាលោកបានរួបរួមអង្គប្រកបនៃកម្មដែលដល់នៅការរាប់ថាជាបាណាតិបាតដល់នៅភាពជាអកុសលកម្មបត្តិទុកយ៉ាងនេះថាការដល់ព្រមដោយអង្គ5យ៉ាងដោយពោលតទៅនេះហើយវថកចេតនានោះរមែងដល់នៅការរាប់ថាជាបាណាតិបាតជាអកុសលកម្មបត្តិអង្គប្រកប5យ៉ាងនោះតើអ្វីខ្លះគឺ1បាណោទេហើយណា សត្វមានជីវិតបានសញ្ញតាសេចក្តីដឹងថាសត្វមានជីវិតវេទកចិត្តតាំងគិតនឹងសម្លាប់ព្យាមនឹងសម្លាប់ទេនមរណੰអត់មានការទេដោយព្យាយាមនោះហើយថែមការក៏ការដែរណាសត្វស្លាប់ដោយព្យាយាមនោះឬក៏ដោយការព្យាយាមនោះកាលបើដល់នៅភាពជាអកុសលកម្មបត្តិក៏តាំងនៅក្នុងឋានៈជាផ្លូវទៅកាន់ទុគតិបានសំបីអកុសលកម្មបត្តិដែលសេះមានអត្តនីទានជាដើមក៏យ៉ាងនេះដូចគ្នាអធិប្បាយអត្តនីទានមានបានអធិប្បាយអធិប្បាយប៉ុណ្ណឹងឯងខ្លីណាស់ណាក៏បរមត្តជោតិកៈបានមិនវែងឆ្ងាយវែងវាអីគេទីហោរឿងកុកទុំលើកបីណាទីហោរឿងឪពុកហ្នឹងរឿងច្រើនណារឿងច្រើនកុសលតោះអធិប្បាយអត្តនីទានការកាន់យករបស់ដែលគេមិនបានឲ្យឈ្មោះថាអត្តនីទានអត្តនីទានចឹងហ្មងទៅសេចក្តីថាការលួចរបស់អ្នកដទៃការធ្វើចោរកម្មលួចអំបិលពីចេងក៏ដោយណាក៏ដាច់សិលដែរណាហ្នឹងឃើញណាគេយប់យប់មកឬថាមកបើកអីគេយួនមកអូហ្នឹងហើយហ្នឹងហើយអីក៏ដោយលួចអីក៏ដោយណាលួចបោះសង់របស់គេបំរុងសង់សិតតែរកស៊ីក្បាលហ្នឹងធ្វើឈួតឈួតឈួតស៊ីរបស់លោករួចទេណាតោះនឹងឈួតអញ្ចឹងសួរថាបាបអត់មើលទៅហ៎រួចមិនរួចទេខ្លួនឯងដឹងខ្លួនឯងណាតោះក្នុងពាក្យថាមិននិយាយទៅគាត់ស្ដាប់មិនឮទេគាត់ស្ដាប់ដូចនៅស្រុកខ្មែរពេលលើកទូរស័ព្ទហ្នឹងគេចាប់បានធ្វើស្ទូធ្វើឡប់ឡប់ក្នុងពាក្យថាអត្តនីទាននោះពាក្យថាអតិនៈប្រែថារបស់ដែលគេអីគេមិនបានឲ្យនោះបានដល់របស់ដែលម្ចាស់នៅហួងហែងដែលម្ចាស់របស់នោះមានសិទ្ធិគ្រប់គ្រងត្រឹមត្រូវតាមធម៌អាចប្រើប្រាស់បានតាមប្រាថ្នាមិនត្រូវដាក់ទោសទណ្ឌកម្មក្នុងការប្រើប្រាស់នោះគេមានសិទ្ធិគ្រប់គ្រាន់មកគេនឹងទៅលួចហើយចេតនាចេតនាលួចដែលធ្វើការព្យាយាមឲ្យកើតឡើងដើម្បីនឹងកាន់យករបស់ដែលគេមិនបានឲ្យនោះនៃបុគ្គលដែលដឹងថាជារបស់ដែលគេហួងហែងឈ្មោះថាអត្តនីទានដោយទំនងដូចគ្នានឹងបាណាតិបាតនោះថយចេតនានោះនឹងដល់នៅភាពជាអកុសលកម្មគឺអត្តនីទាននេះលុះត្រាតែដល់ព្រមដោយអង្គប្រកប5យ៉ាងនេះគឺ1បរៈបរៈបរិបរៈបរិកហិតាំងណាបរៈបរិកហិតាំងបរៈបរិកហិតាំងទ្របដែលម្ចាស់របស់គេហួងហែងរក្សាទី2បរៈបរិបរៈបរៈបរិកហិតៈបរៈបរិកហិតៈសញ្ញិតាណាមកអានយើងធ្លាប់ចាំមាត់ផ្សេងនៅពេលយើងអានតាមអក្សរផ្សេងណាសេចក្តីដឹងថាទ្របមានម្ចាស់ហួងហែងរក្សាដឹងហើយណាទី3ថយចិត្តតាំងគិតនឹងលួចគិតនឹងអីគេលួចលួចធ្វើម៉េចទៅអាលួចស្រស់ស្រស់ហ្នឹងក៏មានអាលួចនៅមុខហ្នឹងក៏មានដែរណាមិនមែនថាលួចនេះតើតែគេមើលមិនឃើញទេមិនការនៅមុខហ្នឹងឯងគេបន្លំលួចបានហ្នឹងទី4 ទី4ឧបកម្មមកព្យាយាមនឹងលួចព្យាយាមទី5តេនហរណាំងលួចបាននៅព្យាយាមនោះបើគ្រប់អង្គដល់ភាពជាកម្មបត្តិឲ្យផលក្នុងបដិសន្ធិកាគ្រប់អង្គវាមិនដល់ភាពជាកម្មបត្តិទេតែនឹងឲ្យផលក្នុងប្រវត្តិកាលហ្នឹងប្រើពាក្យហ្នឹងពាក្យហ្នឹងក្នុងដីកាមិនដឹងទេខ្ញុំចាំពាក្យហ្នឹងមកតោះអធិប្បាយចប់ទៀតណាចប់មួយទៀតណាលួចអធិប្បាយកាមេសុមិច្ឆាចាចារៈពាក្យថាកាមេសុមិច្ឆាចាប្រែថាការប្រព្រឹត្តខុសក្នុងកាមទាំងឡាយពាក្យថាអីគេក្នុងកាមទាំងឡាយក្នុងទីនេះបានដល់ក្នុងមេថុនធម៌គឺក្នុងវត្ថុដែលមនុស្សពីរនាក់បានដល់ស្ត្រីនិងបុរសប្រព្រឹត្តចំពោះគ្នាព្រោះតម្រេកសេចក្តីថាការរួមប្រវេណីនោះឯងគេរួមប្រវេណីមិនយល់ទេឆែកមើលវចនានុក្រមថែមបានហើយមកបានឥឡូវនេះមកច្បាស់ខ្លួនឯងពាក្យថាការប្រព្រឹត្តខុសបានដល់ការប្រព្រឹត្តអាក្រក់ដែលសាធុជនទាំងឡាយទេសឌាមិនទៅក៏បីជ្រាបថាវិតកម្មៈវិតកម្មៈចេតនាចេតនាប្រព្រឹត្តកន្លងក្នុងឋានៈដែលមិនគួរដល់គឺមិនគួរទាក់ទងប៉ះពាល់ដែលប្រព្រឹត្តទៅតាមកាយទ្វាដោយសេចក្តីប្រាថ្នានឹងប្រព្រឹត្តអសធម៌មេធនធម៌នោះឯងឈ្មោះថាកាមេសុមិច្ឆាចាអត់មានអធិប្បាយអមបាទក្រោមអ្នកស្រី20ចំពុកណាពាក្យថាឋានៈដែលមិនគួរដល់អកមនីយឋានៈបានដល់ឋានៈដែលមិនគួរទាក់ទងឋានៈដែលមិនគួរទាក់ទងប៉ះពាល់ដោយអំណាចសេចក្តីប្រាថ្នានិងប្រព្រឹត្តអសធម៌ឋានៈដែលបុរសមិនគួរទាក់ទងនិយាយបុរសមុនបានដល់ស្ត្រី20ពួកគឺស្ត្រីដែលមិនមែនភរិយា10ពួកគឺណាខ្លះ10ពួកនេះទី1មេតរខិតានេះស្ដាយនេះស្ដាយនេះអង្គមុទិតាមកណាដឹងទាំងអស់គ្នាមេតរខិតាស្ត្រីដែលម្ដាយថែរក្សា3ទី2មិនទាន់ទី3និយាយអីមិញណាថាស្ដាយបងមុទិតាអត់បានចូលមិនអីស្ដាយទៅមានថាស្ដាយទៅមានថាម៉េចណាចូលទាំងអស់គ្នាបានដឹងអស់គ្នាតាណាសុំច្បាប់ហើយទី2បិតុរខិតាបកែតមាត់តមកងគ្នាអញ្ចឹងដាក់គាត់មួយពីរនាក់ស្ត្រីដែលឪពុកថែរក្សាទី3មេតាបិតុរខិតាស្ត្រីដែលម្ដាយឪពុកថែរក្សាទី4ភាតុរខិតាស្ត្រីដែលបងប្អូនប្រុសថែរក្សាទី5ភគនីភិក្ខភគនីរខិតាស្ត្រីដែលបងប្អូនស្រីថែរក្សាទី6ញាតិរខិតាស្ត្រីដែលពួកញាតិថែរក្សាទី7កោតរខិតាស្ត្រីដែលជន់មានកោតវងកោតវងស្មើគ្នាថែរក្សាទី8ធម្មរខិតាធម្មរខិតាស្ត្រីដែលជន់ប្រព្រឹត្តធម៌ស្មើគ្នាថែរក្សាទី4សារខិតាសារៈសារខាស្ត្រីដែលបុរសដតីដណ្ដឹងទុកហើយអញគេដឹងទុកហើយអេអាពេលដឹងហ្នឹងគេមានប្រកបហើយដែរវានៅ គាត់ហើយនិយាយម្ល៉េះ និយាយហើយប៉ុន្តែឲ្យណាតន់ឲ្យទេឲ្យតថ្ងៃការថ្ងៃការកាត់ខាន់ស្លាអីគេនោះណានេះសួរហើយគេដល់តោះទី10សបរិទន្ទាស្ត្រីដែលមានច្បាប់រក្សាអានេះកក់ខ្លះទៅណាថ្ងៃធម្មតាមិនដឹងគេកក់ខ្លះទេដូចរឿងកុបាទកុសរាជហ្នឹងកាលណាសួរភ្លាមឲ្យរូបមាសប៉ុណ្ណាណៃហ្នឹងហើយអាត្មាធ្លាប់ចាំអាត្មាធ្លាប់ជូនកាលនោះតាញោមអាត្មាទៅសួរគេទៅសួរឲ្យបងទេមិនសួរឲ្យអាត្មាទេអាត្មានៅតូចនេះអាត្មាទៅដែរគេយកស្អីមកកជើទៅណាអីមកអីទៅអីទេគេមិនទៅតទេទេគេមានមកកជើទៅណាហ្នឹងគេមានម្នាស់មានចេកមានអីទៅធម្មតាតែទៅត្រូវមានអីជាប់ដៃហ្នឹងហើយចឹងបានថាណាចឹងគេទៅគេសួរនាំអីទេយើងមិនដឹងទេក្មេងៗយើងគិតតែលេងយើងមិនបានទៅបានផ្ទៀងទៅជាស្ដាប់អីគេនិយាយខ្លះដែរអត់បានកាលនោះដឹងតែទៅយើងដឹងតែទៅគេដែរចឹងទីម៉ានទី10ហើយសបរិទន្ទាស្ត្រីដែលមានច្បាប់រក្សាគឺស្ត្រីដែលបរិជាចេញច្បាប់ហាមបរោះប្រព្រឹត្តកន្លងគេស្រីហ្នឹងរត់បានតាមសិទ្ធិរបស់រាជាស្នំហ្នឹងឧទាហរណ៍ថាតកូនហ្នឹងគេថាតែមានកូនស្រីពេញក្រមុំអីគេយកទៅអីទៅឲ្យបរិជាអីជាដើមណាគេហៅគេនិយាយទុកមុនអីជាដើមហ្នឹងអាចថាជាសិទ្ធិរបស់ព្រះជាណាព្រះផ្ដាស់ដាច់កនឹងបានដល់ស្ត្រីមិនចឹងបានដល់ស្ត្រីដែលជាភរិយាដល់ពួកទៀតគឺភរិយារបស់គេអាមិញមិនទាន់បោះណាទេដល់ពួកទៀតគឺទី1ធនកៃតាធនកៃភរិយាដែលបរោះលុះលួសមិនលួសទេលួសនឹងទ្របហើយឲ្យនៅជាមួយលួសហើយធ្លាប់គាត់ធ្លាប់គាត់ជាទាសៈគេហ្នឹងណាហើយទៅលួសមកអញ្ចឹងស្ត្រីហ្នឹងគេអីគេជាទ្របជាទ្របរបស់បរោះហ្នឹងទី2ឆន្ទវាសិនីភរិយាដែលនៅរួមជាមួយបរោះដោយសេចក្តីពេញចិត្តមិនទេហ្នឹងវាបញ្យល់តិចមើលណាភរិយាដែលនៅរួមជាមួយបរោះដោយសេចក្តីពេញចិត្តជាមានន័យថាអត់មានការប្រហែលលក្ខណៈដូចបណ្ដាចារណាគឺមិនតអីយើងច្បាស់ជាវិនិច្ឆ័យប៉ុន្តែចុះឥឡូវដូចនេះចឹងគេដឹងការត្រឹមត្រូវនៅយើងមិនដឹងចាត្រឹមត្រូវតែគេនៅដូចជាប្តីប្រពន្ធនឹងមានបណ្ដាចាហើយបើសិនជាអ្នកផ្សេងទៅប្រព្រឹត្តខុសនឹងប្រពន្ធមានបណ្ដាចាហ្នឹងហើយអ្នកប្រុសហ្នឹងមិនដាច់ចាំទេឥឡូវថាដូចបណ្ដាចាសិនណាតាទី3មើលមិនដូចគ្នាទេភោគវាសិនីភរិយាដែលបរោះឲ្យភោគៈហើយឲ្យនៅជាមួយនេះឲ្យភោគៈនៅជាមួយមិនដូចនេះទេមិនដូចស្រីដែលគាត់រស់ស៊ីយប់ទេអត់មានទេមិនទាក់ទងរឿងហ្នឹងណានេះគឺមើលអ្នកស្រីគេឧទាហរណ៍ក្នុងន័យអ្នកស្រីហ្នឹងទូលអូហើយតម្លាក់ហើយមានប្រុសម្នាក់មកជួយលើកទៅនោះមើលនេះមិនទាន់នៅក្រោមទៀតណានៅក្រោមឥឡូវនិយាយនេះសិនចានេះគឺឲ្យទ្របហើយគឺព្រមមកនៅជាមួយអាហ្នឹងមកវងលួសហ៎នេះមិនមែនទេនេះនឹង មកព្រមមកតាមមកនៅជាមួយគេហ្មងពួកគេមានលុយច្រើនហៀមកតាមហៀអីចឹងណាតោះតទៀតសម្បូរដែរតើឥឡូវនេះបច្ចុប្បន្នទៅសម្បូរណាស់គេចិញ្ចឹមគេហៅថាអីគេមានអ្នកចិញ្ចឹមណាអ្នកចិញ្ចឹមចឹងដែរចឹងព្រមនៅជាមួយគេទៅខ្លួនឯងវាតួក្រដែរតោះទី4បដវាសិនីភរិយាដែលបរោះឲ្យសម្ពត់ស្លៀកដណ្ដប់ហើយឲ្យនៅរួមជាមួយគេគ្រឿងអលង្ការសម្ពត់អាវខោអាវស្បៃអីទៅគេទិញឲ្យព្រមនៅមួយគេទៅយ៉ាប់ណាទី5អោតៈអោតៈបត្តៈអោតៈបត្តគិនីភរិយាដែលញាតចាប់ដៃផ្គុំជាមួយនឹងបរោះជ្រលក់ក្នុងភាជទឹកហើយគេផ្សំឲ្យនៅជាមួយអូអានេះឲ្យការត្រឹមត្រូវហ្នឹងចំណងឬកសែនព្រេនសែនព្រេនក៏ក្រាត់ក៏នេះដែរណាពេញសិទ្ធដែរណាសែនព្រេនក៏មានចាស់ទុំគេចាប់ដែរជាងដូចការដូចសែនព្រេនដែរតាអាហ្នឹងចឹងសិនណាចាប់ដៃគុំគេគុំគេចងដៃសម័យឥឡូវគេចងដៃសម័យមុនគេជលក់ទឹកគេលក់ដែរគេចងដៃខ្ញុំឃើញគេចងដៃហើយគេមិនយកលក់ទឹកឲ្យមកដាក់ដៃដៃគុំទៅគុំស្រីមិនសូវបានឃើញមិនទៅសូវមើលដល់ឯងគេការឡាយសូវបានយកចិត្តទុកដាក់ទី6តាអូអ៊ីអោភៈដាក់ជុំពដាភរិយាដែរបរោះដាក់ត្រនូលឲ្យហើយឲ្យនៅជាមួយកណ្ដាប៉ុណ្ណាណាដាក់ត្រនូលឲ្យយកចិត្តទុកដាក់ផ្លែតហ្នឹងបាននៅជាមួយទៅទី7ទាសីចភរិយាចភរិយាដែលជាទាសីផងជាភរិយាផងហើយជាកូនឈ្នួលមកនៅយូរយូរទៅយកធ្វើប្រពន្ធហ្មងណាតំណងចឹងណាតទៀតទី8កម្មការីចភរិយាចភរិយាដែលធ្វើការឈ្នួលផងជាភរិយាផងស្តៀងគ្នាកម្មការិនីទី9ភជាហដាភរិយាដែលគេចាប់ពីកងទ័ពយកមកធ្វើជាភរិយាចាប់មកគេហៅថាមានតែហ៊ានស្រីទៅគេចាប់បោទៅបានទីម៉ានទី10មុហុតិកាភរិយាដែលបរោះបាននៅជាមួយមួយរំពេចអីគេយ៉ាប់ស្អីខ្លះទេញ៉ៃញ៉ៃរឿងហ្នឹងណាទៅវែកញែកមិនមួយរំពេចនេះមិនចឹងលក្ខណៈសង្សារបច្ចុប្បន្នហ្នឹងទេណាសង្សារទៅបច្ចុប្បន្នហ្នឹងហើយគេហួងហែងដែរតាមុនទៅងាប់ថ្មីថ្មីបាញ់សម្លាប់អូខេតោះវែងឆ្ងាយហ្នឹងតោះរឿងសត្វលោកទៅសត្វលោកស្រាវជ្រាវតណាអាត្មាទៅទៀតដែរចំណែកឋានៈដល់ម៉ោងហ្នឹងណា